Hello ជម្រាបសួរឥឡូវយើងមកដល់អាផ្លូវនេះមិនដឹងថាផ្លូវណាទៅបាត់ទឹកបាត់ស្កៅស្កៅអ្នកខ្លះថាបាត់ស្កៅខ្លះថាបាត់ស្កៅបាទឥឡូវនេះអាសាញនេះមិនដឹងថាគេសាញយ៉ាងម៉េចទៀតណាបងប្អូនហ៎ណែខ្ញុំមើលសាញនេះចាំស៊ូអ្នកម៉ូតូចាំមើលស៊ូឯណែទៀតបាទបាទអត់ទៅណាទៅបាត់ស្កៅអយណាអយអាចោះនោះឯងអូចាមួយនេះទៅណាអូអានោះគ្នាទៅបាត់ស្កៅនោះបាទហ្នឹងឯងកោយន់នោះពីកោយន់នោះទៅឯនោះទៅនោះផងហើយបាទចាំស្កៅនេះ